មកថតខ្លួនស្អាតដើរលេងឯងនេះថតខ្លួនដែរតែថតខ្លួនជីហាលភ្លៀងហ្នឹងបានថាមិនខ្លាចមិនមែនកូនបើទេមិនភ្លៀងម្ដងម្ដងខ្ញុំនឹកអារម្មណ៍កាលខ្ញុំទៅប្រាសាទបាពួនថតរូបកាមដំណក់ទឹកភ្លៀងឲ្យរត់លេងជាតិសាហាវខំធ្វើខ្លួនឡើងមកឆ្ងាញ់ចាញ់មកមេឃរាំងភ្លៀងបាត់វាភ្លៀងដែរតែវារិចរិចអញ្ចឹងណាចាផ្លែនេះដូចអំបិលត្រូវទឹកអីហើយខ្ញុំជិះស្កតថតដើរលេងហាត់ប្រាតាមមាត់សួននៅសៀមរាបវិញជិះខុនប្លង់នេះតំណងដាក់មកប៉ោះហើយថ្ងៃនេះខាតការគឺសម្បូរព្រេកប្រឹក្សាអ្នកតាវហ្មងឥឡូវចាប់ផ្ដើមភ្លៀងមករំរឹមទៀតឯណាអូយនិយាយមកតិចស្រួលសាហាវតែសុំដើរលេងនៅក្រោមដំណក់ទឹកភ្លៀងដែលការប្រុងប្រយ័ត្នខ្ញុំអីនេះមិនសូវមានជាការស្បះស្បាយអីច្រើនទេអញ្ចឹងខ្ញុំជិះដោយសប្បាយរីករាយនៅក្នុងហរតីកាន់តែជិះយូរទៅគឺកាន់តែជោគនេះគេធ្វើចូលគេទៅញ៉ាំសាឡាត់អីចឹងណាដែលខ្មោចបានប្រហែលថ្ងៃវាទេខ្ញុំញ៉ាំត្រូវចិត្តនៅតែកន្លែងជីមហ្នឹងឯងតំណងហ្មងហ្នឹងថាគឺគេបែកចែកជាទឹកជ្រលក់ពីរខ្ញុំដាក់សសហ្នឹងគឺម៉ាយ៉ូណេសហើយមួយចានទៀតហ្នឹងគឺប្រេងអូលីវមិនដឹងថាគឺលាយគ្រឿងផ្សំស្អីទេវាឆ្ងាញ់ណាស់ញ៉ាំញ៉ាំទៅវាមិនបានស្រកគីឡូក៏វាបានញ៉ាំបន្លែផ្លែឈើល្អដល់សុខភាពដែរខ្ញុំណាមិនសូវជាចូលចិត្តញ៉ាំតែអាបន្លែប្លុកអីអស់នេះហត់តែម្ដងនេះគឺថាចេះញ៉ាំភ្លាមភ្លាមអារបស់អស់លុយហ្នឹងវាចេះណាស់អីហើយគឺមកតែវិញហ្នឹងឯងនេះគឺថាមានជាការជោគក៏មើលងាយវាថាអាភ្លៀងរិចរិចធ្វើការងូតទឹកងូតអីចារញ៉ាញាក់ជាខ្លាំងមុខខ្ញុំមួយមីទឹកភ្លៀងមិនសូវត្រូវគ្នាទេរៀងលមាស់លមាស់ររឃើញរោគសញ្ញាឲ្យទុកយូរអត់បានទេចាញាប់ដៃញាប់ជើងទៅរលិចសេរី spray ភ្លាមនេះក្រៅពីផ្ដល់សំណើមនិងបាញ់ធ្វើឲ្យ make up យើងចប់បានយូរហើយគឺវាជួយបង្ក្រាបរោលមាស់ក្រហមនៅលើមុខយើងទៀតបែបបាញ់រួចគឺស្បែកយើងត្រជាក់សាហាវសំខាន់គឺគីឡូភ្លាមភ្លាមហ្មងមកបាញ់លើ make up អីគឺថាខុនមុខយើងឡើងដូចក្រេក្រេបាញ់ប្រហិនអញ្ចឹងទៅមិនយើងទៅទិញអាថ្មីមួយដាក់កាបូបហើយដែរហ៎គ្រប់ប្រដាប់របស់ luxury អ្នកតោះនេះទិញមួយគឺ15ដុល្លារនេះទិញ2អញ្ចឹងក្នុងមួយហ្នឹងតែ10ដុល្លារអញ្ចឹងបានន័យថា2ហ្នឹងតែ20ដុល្លារចំណេញ5ដុល្លារភ្លាមភ្លាមហើយបន្ទាប់មកទៀតចាំយើងបិទជាមួយនឹងម៉ាស់ដែលគាត់ដាច់យប់ជាអាជីពការក្រោមកម្ដៅថ្ងៃឬក៏មុខកុំព្យូទ័រពលឺភ្លើងខ្លាំងខ្លាំងបិទមួយម៉ាស់នេះហើយគឺមុខអ្នកនរគ្នាដូចប្រែកាយដូចជប់ដាក់ edit ព្រោះវាជួយផ្ដល់សំណើមដល់មុខយើងខ្លាំងអាហ្នឹងទី1ទី2គឺវាជួយធ្វើឲ្យមុខអ្នកនរគ្នាភ្លឺជាងមុនបែបនេះគាត់រម៉ាស់ណាដែលបិទឲ្យសមុខអីអាចណែនាំប្រើ luxury នេះបានមើលសាច់ម៉ាស់គេចេញពីអំបិលខ្សែសូត្រពិតពិតព្រោះអ្នកដែលគាត់ make up ទៅថតទៅអីអត់សូវម៉ត់អត់សូវស្មូតទេម្សៅខ្ជាក់មកវិញឆ្លោះគ្នាមួយមុខអីហ្នឹងបិទអានេះមកស្លុកទៅ make up ហើយគឺថាម៉ត់ស្អាតហ្មងអត់ចំណាយពេលយូរទេត្រឹមតែ10នាទីដើម្បីសម្រស់ឲ្យកុំខ្ជិលអស់គ្នាអូស Facebook តែមកខ្វោករំ TikTok តែពីរបីបាត់ហ្នឹងគឺថាដល់ម៉ោងបោកម៉ាស់វិញហើយអត់ចាំបាច់ប្រើតអស់មកប្រអប់បានឃើញផលអីទេបិទតែមួយស្លឹកហ្នឹងឃើញផលហើយតិចច្រើនទៅតាមស្បែកមុខរបស់យើងមុខខ្ញុំអត់មានមុនអត់មានអីអញ្ចឹងគ្រាន់តែថាបកមកពឹបមុខនេះគ្មានណាដឹងថាដេកម៉ោង2ម៉ោង3ដាច់យប់ចាំមើលរឿងចិនទេសាច់មុខវាអញ្ចឹងណាមុខអ្នកផល luxury brand ណាកុំបងយូរចុច order ទៅនេះ luxury ម៉ាស់ចាឥឡូវវាទៅតែល្ងាចដែរមិនតាន់យប់ខ្ញុំប្រើជាមួយនឹងគ្រីមផ្ដល់សំណើមតាន់លាបមួយណៃគ្រីមឯងច្រើនពេកដូចរៀងស្បែកពណ៌ក្រែមថែមមកខ្វាច់សិននេះគាត់ទៅតែផ្ដាច់លេលាយមិនដឹងលាបអីគឺថាអាចលាបអានេះបានប្រើអស់ពិតពិតនេះវាខងដល់បានហើយអត់ប្រើខ្លួនឯងអត់ដឹងផលទេអត់ហ៊ាននិយាយថាល្អទេសម្រាប់អ្នកគាត់ sensitive skin ខ្លាំងអីនៅលើមុខអត់បានកាន់តឡើងមុនកាន់តឡើងរលើសដាវការផ្ដាច់មុខខ្លួនឯងពីជាតិកាត់ទាំងអស់អាចលាងតែសាប៊ូហើយលាបអានេះបានលើសពីនេះអ្នកដែលគាត់ខាតែចាក់ខាអីរបកមុខរបកអីនេះគឺថាល្អពិតពិតហ្មងលាបហើយទៅគឺមុខយើងមានសំណើមមានជាតិទឹកនៅលើហ្នឹងអ្នកនេះកំពុងត្រាំមុខយើងនៅក្នុងទឹកចឹងណាគ្រីមនេះដូចខ្ញុំនិយាយចឹងអត់មានជួយអីក្រៅតែពីប្រើសំណើមទេតែក៏អាចលាបមុន make up ធ្វើជា base make up បាន។